家处长，你给个不用去本那懂得能他恩地基是那จมนุ่งออนบานแต่นาปุ่งนี้เมื่อบัดมองรูปอ้อตับจุลปีดองไลสนาหาบานมองทองหันออกกงอายบองมองโอมองคงหันออดต้องอ้อยบอพองโอเอากันเอากันอ้อนเอากันขโมยเอากัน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 สำหรับการสมาคมเอากันอ้อนเอากันบ้านชมาชอนตะวันนาเรียสมุทรเรือสู่ตลอดบ่งไม้บ่งโอนมาจะเวทีสนับกระจนตั้งเอาคืนนี้ในขนมตึกได้แค่ประสาทแห่งหนุ่มสบสบายเจดีบัดអរគុណដូចជាស្ងាត់ដល់ហើយហៅឲ្យខារបាយទាំងអស់មួយមកអរគុណបាទថ្ងៃនេះខ្ញុំបាទមានបទចម្រៀងជាច្រើនបទសម្រាប់បំរើអារម្មណ៍របស់ទស្សនិកជនទាំងអស់គ្នានៅពេលនេះរីករាយខ្ញុំបាទនៅបទរបស់ខ្ញុំបាទដូចតទៅបាទតាមធ្វើឲ្យអូនរីករាយនោះវិញមិនមានដូចការគិតពីបាក់យូរចិត្តណាស់ baby ព្រោះដូចទៅជាលោកពូទៅរឿងតែបាក់ដូចសាច់ចំណាយគ្រប់ពី Hey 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 ទៅអូនមកជាខាងអូខេបងលេងចង់ដឹងតែខ្ញុំតែក៏រឿងស្ដាយពីមកបើសិនមិនដឹងតែគេមានទឹកមុខលេងនឹងព្រីចេញសម្រាប់តាមត្រង់បងអស់ជួយចិត្ត Hey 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 ព្រីចូលចិត្តទៅចង់សប្បាយអត់ទៅអាចយកវិញពីឆ្ងាយចង់នៅជាមួយនៅតាមពេលទីមកអ្នកក៏បត់គ្មានរឿងក៏ទុកគូរីគិនបីទេមកពីគគីគូចិត្តក៏អាចញញឹមមិននៃទេចំណែកក៏មិនដឹងកើតទៅជួយចិត្តធ្វើបបខ្លួនអញ្ញើណា baby hey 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 អ្នកក៏បត់គ្មានរឿងក៏ទុកគូរីគិន baby មកពីគគីគូចិត្តក៏អាចញញឹមមិននៃទេ follow me to achieve the dream I'm a baby follow me to achieve the dream I'm a babyHey, hey, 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 hey,
នឹងទៅខ្លួនតែប្រតោងឈ្មោះអស់ I need to get out of the damn here we go I don't care hey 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 no me ហត់ណាស់លោកឈុនវ៉ានរីដាក់ខារបើមកកំប៉ុងបាទហត់មែនទែនរាំផងគ្រៀងផងលើកជាមួយខ្ញុំបាទមានទេបាទលើកកំប៉ុងខារបើឡាខារបើទាំងអស់គ្នាណាហុចបាទលើកបរិវ័នណាហើយខារបើទាំងអស់គ្នាមួយមកសូមទាំងអស់គ្នាម្ដងទៀតអរគុណជួយជាមួយខ្ញុំបាទចាយ៉ាងមិនដែរលោកសុវណ្ណរាជចារសជាតិឆ្ងាញ់ទេឆ្ងាញ់បាទចាបើកំពឡាំងកំពលិជាមួយនឹងពលរជ្ជៈបើកំឡាំងខារបាទាំងអស់ចាជាពិសេសខាងក្នុងមានរង្វាន់ទៀតណាអូរង្វាន់អូម៉ូតូខ្ញុំត្រូវម៉ូតូហើយ300គ្រឿងម៉ូតូ300គ្រឿងបាទកំពលិជាមួយនឹងរង្វាន់យ៉ាងច្រើនពីខារបាផងដែរបាទអរគុណច្រើនចំពោះលោកឈន់សុវណ្ណរាជសម្រាប់ការចូលរួមបកស្រាយចម្រៀងនៅឯខេត្តព្រះសីហនុផងដែរឃើញថាវត្តមាននៃការគ្រប់គ្រងពីសំណាក់បងប្អូនយ៉ាងច្រើនក៏ទឹកចិត្តសម្រាប់លោកឈន់សុវណ្ណរាជវិញបាទសម្រាប់ការគ្រប់គ្រងពីសំណាក់បងប្អូនរបស់យើងបាទបាទសម្រាប់ខ្ញុំមានតែអរគុណទៅដល់ពុកម៉ែបងប្អូនមិត្តជាវ័យទស្សនិកជនទាំងអស់ដែលបានជួយមកទស្សនានៅទីនេះផ្ទាល់ច្រើនក៏ក៏ដូចជានេះតាមគេថានេះគឺជាច្រើនដងរបស់ខ្ញុំមកហើយនៅក្នុងខេត្តព្រះសីហនុតែគេថាបងប្អូនមកគាំទ្រច្រើនមែនទែនអរគុណណាស់ហើយកុំភ្លេចជាមួយនឹងភេទចាក់ពេញកំណត់ខារបាវផ្សាយបទចម្រៀងទាំងអស់នេះត្រូវបងប្អូនទាំងអស់គ្នាដែលបានជួយមើលទស្សនានេះផ្ទាល់ក្រុមចិនរាប់គហឋានក្រុមគ្រួសាររបស់ខ្ញុំមកនៅបំពើផងដែរអរគុណខ្ញុំមកនៅមានវគ្គក្រោយវគ្គក្រោយខ្ញុំមកមានកដោឲ្យចង់បានអត់លឺតិចចង់បានអត់ calendar 200សន្លឹកចង់បានអត់ចង់អរគុណតែក្រុមខ្ញុំមកមានកលិនដោយចែករបស់ពូនទាំងអស់គ្នានឹងរូបថតរបស់ខ្ញុំបាទបាទសូមសរសើរសង្គមជឿនលោកឈុនសុវណ្ណរាជអរគុណគឺបងប្អូនច្រើនមែនទែននៅក្នុងអេក្រង់ទូរទស្សន៍នៅខាងក្រោយបាទផ្សាយបោះជំនឿទាំងអស់របស់ពូនទាំងអស់គ្នាជួបគ្នានៅវគ្គក្រោយណាជាមួយនឹងខ្ញុំបាទអរគុណបាទចាអរគុណអរគុណច្រើនលោកឈុនសុវណ្ណរាជឃើញថាជាមួយនឹងការពិសានៅភេសជ្ជៈបើកម្លាំងខារបាអំបញ្ញមិញថាចាលៀបទឹកមាត់គឺអឺហ្មងមកឆ្ងាញ់ឆ្ងាញ់កំឡុងព្រឹសតែម្ដងបាទអរគុណច្រើនអរគុណបន្ទាប់ពីវត្តមានរបស់លោកឈន់សវណ្ណរាជបានកន្លងផុតទៅនៅពេលនេះសប្ដាហ៍ក្រោយនោះបាទលាក់បាទយើងនឹងជួបគ្នានៅចាទីរួមខេត្តកំពង់ឆ្នាំងបាទសម្រាប់បងប្អូនដែលនៅខេត្តព្រះសីហនុក៏អាចទស្សនាជាមួយនឹងការផ្សាយផ្ទាល់របស់ស្ថានីយ៍ទូរទស្សន៍ហងមី HD TV បាទតាមរយៈកញ្ចក់ទូរទស្សន៍ចាប់ពីម៉ោងបាទ8តទៅហើយជាពិសេសនោះក៏មានវត្តមានកម្ពុជាតារាចម្រៀងនៅក្នុងព្រឹត្តិការណ៍ស្មីហងមីដែលមានដូចជាបាទលោកនុកបាយរិទ្ធបាទកញ្ញាទេពបុព្រឹកលោកណេស៊ីនឿនបាទកញ្ញាសុសវីសានិងបកបរិយាកាសបាទសប្បាយរីករាយជូនទៅដល់លោកអ្នកឲ្យទទួលបានភាពរីករាយសម្រាប់សប្តាហ៍ក្រោយផងដែរនៅឯបាទខេត្តកំពង់ឆ្នាំងចានៅមានកពុះតារាចម្រៀងមួយរូបទៀតបាទគឺលោកម៉ាណិតអូបាទតារាចម្រៀងនៅក្នុងផលិតកម្មភ្លើងរីខតបាទអរគុណច្រើនអរគុណលោកសកលនៅក្នុងវគ្គនេះចាំមានអ្វីដ៏ពិសេសចង់បង្ហាញជូនជាមួយនឹងការតន្ទឹងរង់ចាំដ៏យូររបស់អស់លោកស្រីនិកាបងប្អូនរបស់យើងចាជួបអ្នកណាគេបាទសូមដល់ស្វាគមន៍ខ្លាំងៗខ្លាំងឲ្យលោកលោកលីនបានលឺនៅខាងក្រោយចាគំនិតទៅណាដូចតទៅ